ហើយហែងកណនីគ្រឹះអាម៉េចឯងឆ្ងល់ហែងកណនីគ្រឹះមិនអត់មានគូស profile ថាដីហែងគ្រឹះហែងជាគ្រឹះទំហំមកកាត់ប៉ុន្មានឈោកឆងកាត់ដីណាខ្លះខ្លះណាហើយបើកណនីអញ្ចឹងបង្ហាញអញអញអញមិនដឹងថាកណនីមិនត្រូវខុសហើយអត់គូរឯកណនីគ្រឹះចេញសរសើរមែនទេណាណាអញអត់យល់ទេណាអាខាងលើគ្រឹះឈរនៅលើថ្មហើយអាខាងក្រោមនេះឲ្យឆើដល់កាត់គ្រឹះឈរដីតើគ្រឹះឲ្យឈរនៅលើអាណាពិតប្រកបលបាយកាយមួយណាពិតប្រកបអាបាកាច់យកហើយបំពល់អាអំពើសង្គម អូអាបកាច់ហើយហើយមើលគ្រឹះហើយឈរនៅជម្រៅណាហើយអាយយើងស្អុយនៅជម្រៅណាមកជាអាងាហ៎ហើយមានយល់ភ្នែកឲ្យមើលគ្រឹះឲ្យឈរ28ម៉ែត្រកន្លះ28ម៉ែត្រចំ8ហ៎អញ្ចឹងស្អុយមិនអញ្ចឹង100 200ហ្នឹងក្នុងហ្នឹងឲ្យមើលគឺបាយកាត់គេស្អុយ100 200 200ហ្នឹងណាហើយអាចដាក់វាស្អុយដាក់300ពីណាមកហើយហើយមានស្អីណាអិនណាទៅដល់រាប់រយអិននៅខាងក្រោមហ្នឹងហ៎ហើយមានពីណាមករូបគ្រឹះឲ្យគូផ្សេង រូបកែនេះឲ្យគូផ្សារកែនេះឲ្យកែនេះផ្សឹងមិនដឹងចុងគ្រាឲ្យឈុនណាប្រកាសទេណាអូខេធ្វើឡើងវិញមើលឡើងវិញតាមទៅគ្រឿងគួរឈុនបើជាងឈុនបើប្រហែលជា40ម៉ែត្រណាបានល្អដាក់តែដើមគ្រប់ហើយកាច់ហើយមើលឡើងវិញមើលហ្វីឲ្យ42 degree មាន41 degree អាប្រកាច់យកគ្រាឲ្យឈុននៅហើយគាត់ស្រង់ទៅនេះអាស្រង់ទៅខអាតកែនេះប្រកាច់យកស្អីគ្រាឲ្យឈុនច្បាស់1ម៉ែត្រចឹងហ្វីឲ្យគឺស្មើនឹង42 degree មាន41 degree អាប្រកាច់យក មើលអាអង្គតែប្លុសចុងអូមេហ្គាឲ្យមើលហើយមើលឡើងវិញចាំផ្សាយម្ដងទៀតណាអញអញឆ្ងល់ហើយមែនទេណាណាហើយបាត់0.723ពីណាមកអញគាត់ឃើញលេខហ្នឹងក្នុងតារាងហើយមក21ដក30 30ដល់21ពីណាមកអញតែប្លុសហើយអញតែប្លុសចុងយ៉ាងម៉េចកន្លែងហ្នឹងទី1ទី2អា alpha method ហ្នឹងសម្រាប់គ្រឹះ10ផលិតទេបែបគឺខួង alpha method នៅក្នុងសភៅគេឲ្យស្មើនឹង0.4ទេហ្នឹងហើយផ្ញើអញណាហើយអានណាពីដើមដល់ចប់តាំងពីដើមមក អញមិនដឹងថាគ្រឹះហើយនៅជម្រៅ30ម៉ែត្រនៅជម្រៅ10ម៉ែត្រទេហើយមើលមើលមកដល់ថាជ្រៅជម្រៅ11ម៉ែត្រអាខំគេថាគ្រឹះហើយ drilling ផាយនៅជម្រៅ30ម៉ែត្រគឺដល់គឺដំបលិចម្ដងគឺ drilling អាមួយណាខួរអាមួយណាដំបលិចអញដឹងថាអាកនេះគ្រឹះមួយណាពិតប្រាកដណាហើយហើយមើលម្ដងទៀតឆ្លើយអញមកហើយគ្រឹះហើយឈរនៅលើដីខ្សាច់ដែលមុំ42ដឺក្រេហើយទៅមានប្រមាណ9សេអុយគុណអាពេពីណាមកបកាច់យកហើយទៅទៅមើលបេសេសេណា ណាគុយពេនឹងស្មើនឹងគុយព្រីមនឹងគុណអិនគុយកតាអូមេហ្គាដកមួយឯងមើលមើលអត់យល់តសោះមកហើយគ្រឹះហើយឈរនៅលើដីខ្សាច់ដែលមុំ42ដឺក្រេហើយទៅមានប្រមាណ9ណាអាក្រុមទី24ណាអាក្រុមទី24ណាហ្នឹងហើយអឺថាវិចិត្រណាប្រាប់ថាអីក្រុមទីក្រុមទី54ណាក្រុម54ថាវិចិត្រណាគឺហែងអីអាចឈរ11ម៉ែត្រអបកាត់យកណាឈរត្រូវកាត់ណាទី1ទី2ឯកាត់កណ្ដឹងកម្លាំងក្រៃគឺធ្វើទៅតាម alpha method ណាគឺធ្វើទៅតាម alpha method ណាណាហើយទូទៅអាការកនេះនេះត្រូវឲ្យគ្រែឈប់ទៅយ៉ាងឈប់យ៉ាងជ្រៅយ៉ាងហោចណាស់ក៏ឲ្យគ្រែឲ្យឈរនៅជម្រៅ26 27ម៉ែត្រដែរណាឲ្យគឺ10លិចឈរនៅ26 27ម៉ែត្រណាគឺ3ទឹក4ទឹកឈរ26 27ម៉ែត្របាទការកនេះទទួលយកបាននេះអាមកហើយមិនដែលភ្ញាក់ឲ្យមើលច្បាស់ណាហើយដល់ខាត់នេះអាគុយអេអាកន្លែងក្រោមនេះហើយអាគុយអេហើយចែកដល់5អាលើគេចែកដល់2អាគុយអេ working ហ្នឹងគឺអាគុយស្មើអាគុយអេចែកដល់3ហ្នឹងហើយហើយអាចចែក5មិនឃើញតូចណាកម្លាំងខិតហ្នឹងទីទី1មើលអាហ្នឹងឡើងវិញណាកែឡើងវិញហើយមើលអាកន្លែងគុយពីថាគុយអុយគេដាក់គុយអុយហ្នឹងគុយអឡបលអញ្ចឹងណាមានគុយអុយទេឬគុយ working ដាក់គុយ working ណាមានគុយអុយគុយអុយមានគុយ ultimate អានេះគឺអាគាត់ថាអាគុយ working ហ្នឹងស្មើនឹងគុយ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 អាគុយគ្រឹះម្ដើមហ្នឹងដកឲ្យគុយអេហ្នឹងណាអាគុយ working មកទៅបាទកម្លាំងរបស់ពេហ្នឹងបាទអាគុយ working ហ្នឹងគឺបាទគុយពេបូកនឹងគុយគុយពេ working ពោគុយពេ working បូកនឹងគុយ F working ណាចាឲ្យធ្វើខាងនេះខយដូចឡាស្ទិករបស់ដីឯងតែគឺឲ្យឈុត11ម៉ែត្រអញ្ចឹងគុយឲ្យឈុត11ម៉ែត្រអញ្ចឹងគុយអ៊ុលឡាស្ទិកទៅ60000ជាងណាមាន80000ណាអាប្រកាច់យកហើយមើលឡើងវិញអាប្រកាច់ដៃអញសួរឯងបាន850ពីណាមកណាគេសេអុយហ្នឹងហើយអាសន្ទាប់មួយតែពី29ដល់31ទៅគឺ850ស្មើគ្នាហើយបានលេខពីណាមកបើបានលេខពីណាមកត្រូវដាក់ថាលេខតែបានពីណាពីណាមកតែអញមើលអត់ឃើញថា850ហើយបាន850ពីណាមកអាប្រកាច់យកហ៎ទី125ហើយបានអិនស្មើ800បើអាចយកពីណាមកណាជាទូទៅនៅក្នុងជម្រៅ30ម៉ែត្រហ្នឹងណាដើម្បីវាយលិចបានបើបីលិចបាន5មីលីម៉ែត្រណា5សង់ទីម៉ែត្រណាគេត្រូវការ50អាយុអញ្ចឹងបើចង់លិចបាន30សង់ទីម៉ែត្រទៅវាយបានយក50ចែកនឹង5គុណឲ្យ30ណា50ចែក5គុណ30ឃើញ300អាយុហ្នឹងហើយបើ800ពីណាមកអាប្រកាច់យកណា ហើយចិត្តដាក់មកអាកាច់យោហើយមួយជាមួយ30ម៉ែត្រគេវាយបាន30ម៉ែត្រហ្នឹងគឺ30ម៉ែត្រគឺគេវាយបើ50អាយុលេខបាន5សង់ទីម៉ែត្រអញ្ចឹង1សង់ម៉ែត្រលេខបាន1សង់ម៉ែត្រលេខ1សង់ទីម៉ែត្រលេខ10អាយុអញ្ចឹង30ម៉ែត្រលេខបាន30ម៉ែត្រលេខ300អាយុហ្នឹងហើយកែលើវិញចាំជួញឥឡូវព្រឹកទៅជួញមកណែអញអត់យល់ទេណាអាខាងលើគឺឈរនៅលើថ្មហើយអាខាងក្រោមនេះឲ្យឆើដល់កាត់គឺឈរដីតើគឺឲ្យឈរនៅលើអាណាពិតប្រកបលបាយកាយមួយណាពិតប្រកបអាបាកាច់យោហើយបំពុលអាអំពុលសង្គមកាច់ហើយមើលឡើងវិញមើលហ្វីឲ្យ42ដឺក្រេមាន41ដឺក្រេអាបាកាច់យោគឺឲ្យឈរនៅហើយគាត់ស្រង់ទៅនេះអាស្រង់ទៅនេះគាត់តកនេះបាកាច់យោស្អីគឺឲ្យឈរច្បាស់មួយម៉ែត្រចឹងហ្វីឲ្យគឺស្មើនឹង42ដឺក្រេមាន41ដឺក្រេអាបាកាច់យោមើលអាអង្គផ្ទះប្លា